ជាសួរអ្នកនរគ្នាខ្ញុំបានឈ្មោះមុនតរស្មីជាស្ថាបនិកនៃក្រុមហ៊ុន ATV Tech ជាក្រុមហ៊ុន Startup មួយដែលបានបង្កើតឡើងនៅកម្មវិធីមួយដែលមានឈ្មោះថា BuyAid ជាកម្មវិធីសម្រាប់ការទិញនិងលក់ទំនិញអនឡាញខ្ញុំបានចូលរួមនៅក្នុងកម្មវិធី Barcamp បណ្ដំងនៅថ្ងៃទី17 18នៅសាកលវិទ្យាល័យ Dewey ហើយខ្ញុំបានក៏ជាមេភ្នាក់ងារផងដែរហើយខ្ញុំបាននឹងនិយាយអំពីទេរបស់មួយដែលមានឈ្មោះថាការចាត់ដំណាក់ជាកម្មជាមួយនៅបច្ចេកវិទ្យាcomplete ជំនាញរបស់គ្នាណាចា៎